ហើយនៅវៀតណាមមានអ្វីពិសេសបានជាតាក់ទីងមេដឹកនាំរុស្ស៊ីប៉ូឡាឌីមភូទីនអឲ្យព្រមទទួលការអញ្ជើញទៅធ្វើទស្សនកិច្ចប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមភូទីនបានទទួលការអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសថៃនិងវៀតណាមនេះបូយងទៅតាមសិក្ដីថ្លែងការរបស់រដ្ឋាភិបាលនៃប្រទេសអាស៊ីាគនេះជොបរបបផ្ដាច់ការនៅកម្ពុជាយើងទាំងពីរបានទម្លេចចេញ ប្រធានាធិបតីវៀតណាមលោក Vo Van Thuong បានអញ្ជើញលោក Putin ទៅបំពេញទស្សនកិច្ចនៅវៀតណាមនៅក្នុងពេលឆាប់ៗនេះហើយលោក Putin រីករាយទទួលយកការអញ្ជើញនេះបយងតាមសេចក្តីថ្លែងការណ៍ការិយាល័យអគ្គនាយកនៃកិច្ចហិរិភពរបស់រដ្ឋាភិបាលវៀតណាម ចំណំងនោះដែរនាយករដ្ឋមន្ត្រីថៃលោកសេតថាថាវេស៊ីនក៏បានអញ្ជើញលោកពូទីនទៅបំពេញទស្សនកិច្ចផ្លូវការនៅរាជធានីបាងកកនៅឆ្នាំក្រោយផងដែរនេះបើតាមនាយករដ្ឋមន្ត្រីថៃបាននិយាយនៅក្នុងទីក្រុងប៉េកាំងផ្ទាល់កាលពីថ្ងៃពុធទី18ខែតុលាទាំងលោកសេតថានិងលោកធួងបានជួបលោកពូទីននៅក្រៅវេទិកាកំណត់ផ្តួលផ្ដាំខ្សែក្រវ៉ាត់ នឹងផ្លូវរបស់ចិនដែលហៅគាត់ថា BOI អំឡុងពេលដែលប្រមុខដឹកនាំប្រទេសទាំង៣បានជួបគ្នានៅទីនោះលោកសេដ្ឋាបានថ្លែងថាខ្ញុំបានអញ្ជើញលោកពូទីនទៅទស្សនកិច្ចប្រទេសថៃໃນឆ្នាំក្រោយយោងតាមសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលថៃលោកពូទីនបានទទួលការអញ្ជើញនេះដោយក្តីរីករាយប៉ុន្តែការបរិឆេទមិនទាន់ត្រូវបានកំណត់នៅឡើយទេក្នុងអំឡុងពេលជំនួបជាមួយលោកសេដ្ឋាលោកពូទីនបានសោកស្ដាយចំពោះការធ្លាក់ចុះនៃពាណិជ្ជកម្មទ្វេភាគីរវាងទីក្រុងមូស្គូ នឹងរដ្ឋាភិបាលបង្កដោយសារតែស្ថានភាពអន្តរជាតិដល់ច្របុកច្របល់នេះប այ ងទៅតាមទីក្កង iesa បដាមាន TAFF របស់រុស្ស៊ីជាមួយគ្នានេះដែរប្រជាជនរុស្ស៊ីចំនួន1000លានអ្នកបានទៅលេងនៅប្រទេសថៃថ្មីថ្មីនេះប្រទេសថៃបានផ្លាស់ប្ដូរចំពោះការរៀបចំតិធិការរបស់ខ្លួនដើម្បីអនុញ្ញាតឲ្យជនជាតិរុស្ស៊ីចូលទស្សនាប្រ歴史ជាតិថៃរហូតដល់3ខែពលគឺលើសការពីមុន2ខែជាការពិតណា ថៃបានចាត់ការជាមួយចិននិងឥណ្ឌាក្នុងការអនុបាវិតនៅក្នុងការបោះឆ្នោតមហាសន្និបាតអង្គការសហប្រជាជាតិកាលពីឆ្នាំមុនដើម្បីថ្កោលទោសរុស្ស៊ីចុំវិញនឹងការបំពានខ្លះរបស់អ៊ុយក្រែន មែនទែនទៅរុស្ស៊ីគឺជាមុតដ៏ខ្ជប់ខ្ជួនរបស់ថៃហើយប្រជាជាតិទាំងពីរបានប្ររពឹតខூបលើកទី125នៃដំណាក់តំណងការទូតរបស់ពួកគេនឹងឆ្នាំ2022គណៈនយោបាយរដ្ឋមន្ត្រីថៃមានជំនឿជឿជាក់យ៉ាងមុតមមថាភាគីទាំងពីរគួរតែសហការគ្នាដើម្បីពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅដោយនាំឲ្យពួកគេកាន់តែជិតស្និទ្ធក្នុងសមរដ្ឋ័យសូឆាន់ត្យាស្របពេលនោះដែរលោកពូទីនបានសរសើរដំណាក់តំណងដ៏ជិតស្និទ្ធ នឹងយុវអង្ង្វែងរវាងប្រទេសថៃនិងរុស្ស៊ីក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការជាពិសេសលើវិស័យវប្បធម៌និងទេសចរក្នុងឱកាសនោះភាគីទាំងពីរបានពិភាក្សាលើវិស័យសំខាន់ៗនៃកិច្ចសហប្រតិបត្តិការជាពិសេសក្នុងវិស័យនយោបាយភាគីទាំងពីរ គ្រប់គ្រងការបន្តផ្លាស់ប្តូរជំនះដឹងនិងបដិពីសោតក្នុងចំណោមបុគ្គលិកនៃក្រមប្រឹក្សាសន្តិសុខនៃប្រទេសទាំងពីរផងដែរឆ្លៃនៅក្នុងវិស័យសេដ្ឋកិច្ចថ្នាក់ដឹកនាំប្រទេសទាំងពីរបានទទួលស្គាល់ពីដំណើរការក្នុងការបង្កើនសម្ព្របសម្ពាណិជ្ជកម្មអរវៀងពួកគេគណៈប្រមុខរដ្ឋាភិបាលថៃបានអំពាវនាវឲ្យរុស្ស៊ីជំរុញពាណិជ្ជកម្មកសិកម្មនិងពិចារណាបង្កើតការវិនិយោគនៅក្នុងប្រទេសថៃបន្ថែមទៀតដោយឡែកយើងងារមុខមើលប្រទេសវៀតណាមឯណេះវិញលោកប្រធានាធិបតីវូ văn thuống bản nhị thái việt nam tăng chặt tục russi chi đại cứu đởm quan trọng bổng phật của khluôn hãy lục xông cầm tha និងពង្រឹងភាពជាដៃគូយុទ្ធសាសលើគ្រប់វិស័យជាមួយសហព័ន្ធរុស្ស៊ីលើពីនេះលោកបានសម្ដែងក្តីសង្ឃឹមថារុស្ស៊ីនឹងបន្តផ្តល់អហាររបករដល់និស្សិតវៀតណាមបន្ថែមទៀតនិងបន្តជួយឧបត្ថម្ភប្រជាជនវៀតណាមដែលកំពុងធ្វើការសិក្សានិងរស់នៅអាចารย์ត្រីក្នុងប្រទេសរុស្ស៊ីខណៈដែលការពង្រឹងការផ្លាស់ប្តូរវប្បធម៌និងប្រជាជននិងប្រជាជនក៏កាន់តែសំខាន់ ច <cin> <and true> ំណំគ <jack� famouslyhei> ្នានេះនោះប្រធានាធិបតីរុស្ស៊ីបានយល់ស្របនិងសំណុំពររបស់លោកធួងនិងបានយល់ព្រមទៅបំពេញទស្សនកិច្ចនៅវៀតណាមផងដែរជាពិសេសគឺការលើកទឹកចិត្តកំណត់ឆ្នៃប្រដិទ្ធនិងផែនការសំខាន់សំខាន់ដើម្បីបង្កើនទំនាក់ទំនងរបស់ប្រទេសទាំងពីរនាពេលអនាគតលោកពូទីនក៏បានបញ្ជាក់ថាវៀតណាមគឺជាដៃគូដ៏សំខាន់បំផុតរបស់រុស្ស៊ីនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកខណៈមេដឹកនាំទាំងពីរបានឯកភាពថា ប្រទេសទាំងពីរបើកឃើញកន្លែងធំទូលាយសម្រាប់ការអភិវឌ្ឍក្នុងកិច្ចសហប្រតិបត្តិការទ្វេភាគីផងដែរបិទណាស់វៀតណាមនិងរុស្ស៊ីបានបង្កើតតំណែងតំណងការទូតនៅឆ្នាំ1950ខណៈប្រទេសទាំងពីរបានប្រារព្ធខួបមួយទសវត្សរ៍នៃតំណែងតំណងដៃគូយុទ្ធសាសលើក្របវិស័យកាលពីឆ្នាំមុន យោងតាមក្រសួងផែនការនិងវិនិយោគវៀតណាមបង្ហាញថារុស្ស៊ីបានបោះទុនវិនិយោគសរុបចំនួន965.8លានដុល្លារនៅក្នុងក្រុមហ៊ុនចំនួន164នៅក្នុងប្រទេសវៀតណាមនៅច ong ឆ្នាំ2022ពាណិជ្ជកម្មធ្វើភីកីឈានដល់3.55ពាន់លានដុល្លារកាលពីឆ្នាំមុននេះបើយោងតាមអគ្គនាយកដ្ឋានគយ លើកពីនេះរដ្ឋមន្ត្រីមកដល់ពេលនេះរុស្ស៊ីបានផ្ដល់អាហារូបករណ៍ដល់និស្សិតវៀតណាមចំនួន1000នាក់នៅក្នុងឆ្នាំ2023គណៈនិស្សិតវៀតណាមប្រមាណ5000នាក់ដែលបាននឹងកំពុងសិក្សានៅក្នុងប្រទេសរុស្ស៊ីសមបញ្ជាថារុស្ស៊ីក៏ជាបងធំផ្គត់ផ្គង់អាវុធលំដាប់កំពូលដល់ប្រទេសជាប់របងកម្ពុជាខាងកើតនេះផងដែរគួររំលឹកថាការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនបានធ្វើឲ្យលោកពូទីនស្ថិតនៅក្នុងភាពអាយកោអន្តរជាតិគណៈតុលាការអន្តរជាតិ បានចេញដោយការចាប់ខ្លួនលោកជំនវិញការចាប់ប្រកັນថាបាននរទេកុមាអ៊ុយក្រែនរពណ៍អ្នកទៅកាន់ប្រទេសរុស្ស៊ីចិត្តធ ноу ទៅនឹងការវិប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែនទីក្រុងមូស្គូលបានបាត់នៅសម្ព័ន្ធមិត្តគឺដូចជាប្រទេសដៃគូពាណិជ្ជកម្មជាច្រើនក្នុងអំឡុងពេលឆ្លៀនពេលអ៊ុយក្រែននេះផងដែរ ជាចុងក្រោយសូមបញ្ជាក់ថាប្រទេសថៃដែលមិនមែនជារដ្ឋភាគីនៃលក្ខន្តិកៈ ICC បានជ្រើសរើសបន្តរក្សាកិច្ចសហប្រតិបត្តិការជាមួយរុស្ស៊ីខណៈវៀតណាមបានរក្សាតំណតំណងយ៉ាងរឹងមាំជាមួយនឹងបងធំរបស់ខ្លួនតាំងពីសម័យសហភិបសូវៀតមកម្ល៉េះ